ីរប្រធានបទទី1ថាមុននឹងជួយអ្នកដតីឬសង្គមជាតិទៅជួយខ្លួនឯងសិនទី2សូមកុំមានការប្រមាថក្រែងលោកប៉ះចំរយៈបុគ្គលគឺយើងមានបាបច្រើនកាលណាយើងទៅប្រមាថចំរយៈបុគ្គលគឺជីវិតយើងអត់សូវមានសុខទេណាចាពីព្រោះទំហំបាបហ្នឹងវាធំណាចាអញ្ចឹងកន្លែងហ្នឹងយើងត្រូវសិក្សាអំពីកម្លាំងបុណ្យនិងកម្លាំងបាបចាអឺខ្ញុំមិនដែរទៅដាក់បង្ខំឬក៏ប្រាប់ព្រៃមកថាត្រូវធ្វើតាមខ្ញុំអីទេចាប៉ុន្តែគឺជាការសិក្សាចានៅមីគីព្រះហើយពេលដែលខ្ញុំសិក្សាទៅខ្ញុំទទួលបានប្រយោជន៍នៃការសិក្សាក៏ដូចជាលទ្ធផលជីវិតខ្ញុំមានការផ្លាស់ប្ដូរខ្ញុំក៏ចែករំលែកប៉ុន្តែមិនមែនជាការដែលថាចាំបាច់ឲ្យត្រូវធ្វើតាមខ្ញុំទេចាពីព្រោះខ្ញុំធ្វើតាមព្រះចាខ្ញុំស្ដាប់នៅរឿងជាដកហើយក៏ប្រតិបត្តិតាមខ្ញុំអាននៅបេដកកន្លែងណាខ្ញុំយល់ខ្ញុំធ្វើតាមចាអញ្ចឹងខ្ញុំអត់មានប្រាប់ថាប្រិយមិត្តត្រូវតែស្ដាប់ខ្ញុំឬក៏ធ្វើតាមខ្ញុំអីទេខ្ញុំអត់មានន័យអញ្ចឹងទេប៉ុន្តែគ្រាន់ថាខ្ញុំអត់ចង់ឲ្យយើងជួបនៅគេហៅថាឧបទ្រពជួបនៅវិបត្តិក្នុងគ្រួសារជួបនៅអ្វីៗផ្សេងព្រោះកាលណាយើងប្រមាថចំរយៈបុគ្គលគឺបាបនឹងវាខ្លាំងចាត្រង់ហ្នឹងបានព្រះលោកសម្ដែងថាសរសើរបុគ្គលគួរសរសើរតេះដៀលបុគ្គលគួរតេះដៀលប៉ុន្តែកន្លែងហ្នឹងវាទៅជាយើងជាបឋិជនហ្នឹងច្រើនតែយកពាក្យហ្នឹងទៅតេះដៀលអ្នកដែលយើងចង់តេះដៀលតែពាក្យហ្នឹងគឺមានន័យជ្រៅចាមានន័យជ្រៅសរសើរបុគ្គលគួរសរសើរបានឡើងឋានសួគ៌ដូចគេចារុញទៅដាក់ដល់ពេលតេះដៀលបុគ្គលគួរតេះដៀលហ្នឹងក៏បានឡើងឋានសួគ៌ដែរប៉ុន្តែខ្លះតែយើងប្រជ្រះគ្នាចាតេះដៀលបុគ្គលដែលមិនគួរតេះដៀលឲ្យចង់អរិយបុគ្គលទេអាហ្នឹងជីវិតយើងគឺជួបទុក្ខសោកច្រើនចាឥឡូវនេះខ្ញុំនិយាយទីមួយសិនថាដើម្បីអាចជួយខ្លួនឯងបានជួយសង្គមជាតិបានឬក៏ជួយអ្នកដទៃតើតែយើងជួយខ្លួនឯងបានសិនណាពាក្យហ្នឹងមានន័យថាយ៉ាងម៉េចមានន័យថាការអប់រំនៅក្នុងផ្ទៃក្នុងចាការអប់រំក្នុងផ្ទៃក្នុងយើងមិនបានល្អទេយើងមិនអាចទៅជួយអ្នកណាបានទេពីព្រោះយើងក៏មិនដឹងថាតើទៅជួយគេដោយវិធីសាស្ត្រណាចាបើយើងគ្រាន់តែនិយាយលួងលោមគេផ្លូវចិត្តសារសើអានឹងចេះតែនិយាយបានហើយចាប៉ុន្តែក៏វាល្អម្យ៉ាងដែរអញ្ចឹងនិយាយថាអ្នកខ្លះគាត់បានពាក្យពេចយើងនិយាយទៅគាត់ក៏ធូរមកសាយមកសាយអញ្ចឹងណាចាហើយគាត់ក៏លែងគិតអីនៅក្នុងការចង់សម្លាប់ខ្លួនអាហ្នឹងក៏ជាបនរបស់យើងដែរប៉ុន្តែវាមិនមែនជាការជួយដែលមានប្រសិទ្ធភាព 100% ទេចាវាគ្រាន់តែជាបើយើងគិតទៅជាថ្នាំលេបបំបត្តិការឈឺចាប់បំបត្តិដោយថាកុំឲ្យដឹងឈឺវាថ្នាំស្បឹកអញ្ចឹងណាចាតែខ្ញុំនិយាយពាក្យជួយឯនេះគឺជួយគេចេញអំពីជំរុកនៃសេចក្តីទុកបានអញ្ចឹងណាអញ្ចឹងបើយើងជួយគេយើងអាចជួយគេបានយើងអាចជួយសង្គមជាតិបានតើយើងជួយខ្លួនឯងសិនណាចាពេលដែលយើងអាចជួយខ្លួនឯងយើងដឹងថាអូនេះគឺជាមគ្គហើយនេះគឺជាផ្លូវអាមគ្គហ្នឹងគឺផ្លូវចានេះគឺជាផ្លូវហើយដែលព្រះបង្រៀនខ្ញុំយល់ហើយខ្ញុំដើរតាមហ្នឹងហើយហើយខ្ញុំឃើញលទ្ធផលទៀតខ្ញុំឧទាហរណ៍ខ្ញុំទូទៅណាចាគឺខ្ញុំអានឃើញលទ្ធផលទៀតអញ្ចឹងខ្ញុំចង់ជួយអ្នកដទៃអាហ្នឹងទៅការជួយរបស់យើងហ្នឹងវាមានប្រសិទ្ធភាពចាមានប្រសិទ្ធភាពខ្ពស់មែនតើហ្មងហើយរឿងសង្គមជាតិហ្នឹងក៏ចឹងដែរចាពីមុនណាខ្ញុំជំរាបប្រិយមិត្តត្រង់ខ្ញុំជាមនុស្សមួយដែលប្រកាន់នៅក្នុងបកនេះបកនោះអីចឹងណាចាប្រកាន់នៅក្នុងការគ្រប់គ្រងបកនេះបកនោះប៉ុន្តែឥឡូវគឺខ្ញុំដកអស់លីងចាមិនមែនខ្ញុំដកទេចាអត់មានខ្ញុំអ្នកដកទេគឺធម្មជាតិចិត្តហ្នឹងវាបង្អោនទៅការលែងប្រកាន់ស្អីស្អីអញ្ញាញ៉ៃច្រើនដូចមុនរឿងបករឿងស្អីស្អីបកនេះបកនោះហ្នឹងចាប្រកាន់ចូលប្រកាន់ឡើងវាកើតតបាបខ្លួនឯងទេហើយដូចខ្ញុំនិយាយចឹងកាលណាដែលយើងរិះគន់ច្រើនបើយើងរិះគន់បុគ្គលដែលគួររិះគន់នឹងបានបន់តែយើងជំការយើងអត់ដឹងអត់ដឹងថាបុគ្គលហ្នឹងគេបានសម្រេចគុណធម៌អីគេអត់អ្នកសម្រេចគុណធម៌គេមិនមែនមកពាក់ផ្លាកប្រាប់យើងថាអូខ្ញុំសម្រេចសោតាខ្ញុំសម្រេចសក្តិឲ្យមានណាប្រិមត្តឥឡូវហ្នឹងព្រះអរហន្តក៏នៅតែមានដែរចាពេលដែលខ្ញុំអានបៃតងបងខ្ញុំដឹងថាអូគ្រូថ្នាក់ណាស់គ្រូថ្នាក់ណាស់តែយើងទៅរិះគន់ចំព្រះអរហន្តអីហ្នឹងសិតថាបំណងឲ្យប្រិមត្តបំណងខ្ញុំចង់និយាយថាបាបវាខ្លះចា
ពីព្រោះការសម្គាល់នៅខាងក្រៅជួនកាលយើងអាចដឹងបានទេចាយើងអាចដឹងបានទេពេលខ្លះក៏អាចពេលខ្លះក៏អត់ហើយគួបសំនឹងពាក្យច្រើនមកយើងខ្ញុំនិយាយពិតនិយាយធំឥឡូវហ្នឹងយើងចូលចិត្តវិនិច្ឆ័យតាមការដែលយើងធម្មតាមនុស្សយើងកាលណារៀនទៅរៀនចេះច្រើនតែងតែមានអំណួតមានអំមានមានអ្នកហើយគ្រប់គ្នាអត់មានដកអ្នកណាចេញទេគឺគ្រប់បុគ្គលទាំងអស់ចាបើបុគ្គលនឹងមិនបានអប់រំចិត្តទេគឺត្រូវតែមានអំណួតមានមានអ្នកអញ្ចឹងប្រកបជាវាយតម្លៃគេថាអ្នកនេះជារយៈបុគ្គលខ្លាំងខ្លាយអ្នកនេះមិនមែនជាបុគ្គលដែលមានគុណធម៌សម្រាប់គុណធម៌ទេអាហ្នឹងគឺបាបខ្លាំងមែនតើចាហើយយើងមើលលទ្ធផលជីវិតយើងទៅថាយើងជួបអីខ្លះចាជួបត្រូវគេថាឲ្យត្រូវប្តីមិនគោរពត្រូវប្រពន្ធមិនគោរពត្រូវគេចេះអាហ្នឹងហើយយើងធ្លាប់មាក់ងាយយើងធ្លាប់មាក់ងាយចំអ្នកមានគុណធម៌ខ្ពស់ចាអញ្ចឹងកន្លែងហ្នឹងយើងជួយខ្លួនឯងមិនទាន់បានផងយើងទៅជួយគេយ៉ាងម៉េចចាពាក្យថាជួយខ្លួនឯងក្នុងនេះមិនមែនមានន័យថាជួយសាមញ្ញទេគឺជួយផ្នែកខាងក្នុងចាជួយផ្នែកខាងក្នុងមានន័យថាម៉េចគឺសមត្ថភាពយើងនៅក្នុងការអប់រំចិត្តនឹងយើងដើរត្រូវហើយយើងដើរផ្លូវហ្នឹងហើយតើបយើងអាចទៅប្រាប់គេបានចាប៉ុន្តែបើយើងខ្លួនឯងយើងមិនទាន់ដើរផងនោះហើយយើងទៅជួយគេធ្វើម៉េចចាអំពីព្រោះការណាដែលយើងមិនទាន់ឆ្លក់ខ្លួនឯងទេនំនឹងយើងអត់ទាន់ញ៉ាំខ្លួនឯងទេយើងក៏មិនដឹងរសជាតិនឹងយ៉ាងម៉េចដែរអញ្ចឹងយើងទៅប្រាប់គេវាអត់ត្រូវចាឥឡូវខ្ញុំចង់បញ្ជាក់ថារឿងជួយសង្គមជាតិរឿងអីនេះសំខាន់តើយើងធ្វើម៉េចឲ្យចិត្តរបស់យើងនឹងវាមានសភាពមួយដែលបរិសុទ្ធច្រើនបានយើងអាចទៅជួយសង្គមជាតិបានចុះបើសិនយើងអត់មានចិត្តតន់បរិសុទ្ធយើងជួយគេបានអត់អានឹងយើងជួយកម្លាំងកាយបានចាប្រើកម្លាំងបានប៉ុន្តែបើដោះស្រាយដោយបញ្ញាចាអានឹងអត់ងាយបានទេព្រោះបញ្ញាកើតទូលូត្រាតែចិត្តនឹងស្អាតមិនបញ្ញានឹងកើតកាលណាចិត្តនឹងពោពេញដោយកិលេសតណ្ហានៅក្នុងនោះអត់មានបញ្ញាកើតមកបានទេអញ្ចឹងយើងទៅឲ្យដំណោះស្រាយគេមិនកើតអត់កើតទេណាចាហើយរឿងថាយល់ធွာហ្នឹងយើងនិយាយចេះបានហើយប៉ុន្តែពាក្យថាយល់ធွာមែនតើពិសោធន៍ឃើញពេលណាពេលដែលមានការប៉ះស្អីមួយមកចាអាហ្នឹងហៅថាប៉ះខ្ទប់ចាពេលដែលមានប៉ះខ្ទប់អីមកមួយមកចិត្តយើងវាពុះកញ្ជ្រោលអត់រំលាយភាពពុះកញ្ជ្រោលអាហ្នឹងយើងអត់ទាន់មានការយល់ធွာអីប៉ុន្មានទេចាពីព្រោះពាក្យថាយល់ធွာមានន័យថាវារំលាយនៅការប៉ះខ្ទប់ចាធម្មតាយើងបឋិតជនមានមែនតើអត់មានការប៉ះខ្ទប់ទេវាមានប៉ុន្តែអ្នកដែលគេយល់ធွာមែនតើហ្នឹងប្រិមិត្តគឺកម្រិតនៃការរំលាយសភាពដែលវាតាំងនៅហ្នឹងវាលឿនណាចាលឿនជាងដែលយើងអត់យល់ចាពីព្រោះពាក្យដែលយល់ធွာគឺគេចេះបំបែកចាគេចេះបំបែកទៅដល់ការឃើញនៅសភាវៈចាកណ្ណានិយាយដល់សភាវៈគឺនិយាយដល់បរមត្ថហើយអត់និយាយដល់ជាការកំណត់ចំណាំថាអ្នកនេះថាអញ្ចេះអ្នកនេះថាអញ្ចោះអត់មានអញ្ចឹងទៀតទេចាឥឡូវដោយទីហោមានបងស្រីម្នាក់គាត់ប្រាប់ខ្ញុំថាតាំងពីគាត់រៀនចិត្តចេតសិកមកគាត់លែងចេះស្ដាប់ខ្ញុំចាស្ដាប់ខ្ញុំខាតពេលចាហើយពេលមកឈប់ហ្នឹងខ្ញុំដឹងថាអូខ្ញុំកំពុងតែមានការប្រកាន់លើអ្វីគាត់ប្រាប់ប៉ុន្តែក្នុងរយៈពេលតែមិនដល់ចាមួយនាទីឯងគឺអាចិតហ្នឹងវាបាត់ទៅវិញហើយអាចិតដែលយើងប្រកាន់នៅពេលដែលគេនិយាយហ្នឹងចាពីព្រោះយើងជាបឋិតជនប្រិមត្តហ្នឹងហើយដែលយើងអាចសន្និដ្ឋានរយៈបុគ្គលខុសយើងថាចេះរយៈបុគ្គលនេះមិននៅចេះខំមិននៅចេះប្រកាន់អាហ្នឹងហើយដែលយើងអត់ដឹងថាតើរយៈបុគ្គលដែលសម្រេចសោតាហ្នឹងលោកលះអីខ្លះនៅអីខ្លះគ្រប់រយៈបុគ្គលទាំងអស់លោកលែងតែសថ្នាក់អរហន្តទេនៅមានខឹងដូចតែយើងអញ្ចឹងតែប៉ុន្តែគឺវាស្រាលជាងយើងច្រើនដោយសារកម្រិតនៃការឃើញសភាវៈហ្នឹងវាលះហ្នឹងហើយដែលហៅថាបញ្ញាលោកមានគឺនៅកន្លែងហ្នឹងគឺមិនមែនដូចយើងទេបើយើងវិញបើថាស្អិតមួយអីស្អិតនៅកន្លែងហ្នឹងដដែលដដែលជាការជំរិញណាចាជំរិញនៅស្អិតនៅជាប់កន្លែងហ្នឹងអត់ព្រមចេញពីកន្លែងហ្នឹងហើយយើងតែរយៈបុគ្គលអត់ទេគឺកម្រិតនៃការស្អិតហ្នឹងវាស្ដ
ដើមវាតិចជាងយើងតែលោកក៏នៅមានទោសៈលោកក៏នៅមានខឹងដូចតែយើងអញ្ចឹងអាហ្នឹងហើយដែលយើងអាចសន្តានថាចាមនុស្សនេះក៏ហក់ក៏ហក់គុណធម៌ខ្លួនឯងវាមិនដែលរយៈបុគ្គលណាអញ្ចឹងចានេះហើយដែលហៅថាជាគ្រោះថ្នាក់មួយដ៏ធំដែលយើងអត់ដឹងថាអ្នកណាជាអ្នកណាយើងដើរតែចេះតែរិះគន់គេហើយកន្លែងហ្នឹងខ្ញុំចង់បញ្ជាក់ប្រហែលប្រៃមកថាធម្មតាចាមនុស្សយើងម្នាក់ម្នាក់យើងធ្វើអីគឺអាស្រ័យទៅលើកម្រិតនៃការយល់ឃើញនិងសតិបញ្ញារបស់យើងណែដូចកម្មុនចឹងកម្មុនខ្ញុំមានដែរបប្រតិបត្តិធម៌អីអញ្ចឹងរបៀបដែលខ្ញុំនិយាយក៏មិនដូចឥឡូវដែរឃើញខុសគ្នាប្រិមិត្តពីព្រោះចំណេះដឹងខ្ញុំកម្មុនវាទៀតហើយឲ្យខ្ញុំទៅនិយាយការបប្រតិបត្តិធម៌មិនកើតមកខ្ញុំមិនដែរមកអង្គុយខ្លួនឯងផងហ្នឹងខ្ញុំមិនដែរពិសោធន៍ឃើញទេខ្ញុំមិនដែរនិយាយការបប្រតិបត្តិធម៌ទេខ្ញុំនិយាយតែរឿងថាពេលដែលយើងចិត្តយើងនឹងវាអប់រំបានពេលដែលយើងឧទាហរណ៍ថាលះការប្រកាន់អីចឹងខ្ញុំចេះតែនិយាយអញ្ចឹងតែខ្ញុំមានលះស្អីបានចាអាខ្លួនឯងនឹងវាគ្មានលះស្អីបានតែចេះតែនិយាយចាចេះតែនិយាយអានឹងកម្មុនណាចាប៉ុន្តែដល់ពេលឥឡូវការនិយាយធម៌របស់ខ្ញុំក៏ខុសពីមុនដែរចាពីព្រោះខ្ញុំបានពិសោធន៍ឃើញខ្ញុំបានបប្រតិបត្តិឃើញថាវាសភាពចិត្តនឹងវាប្រែប្រួលគួរឲ្យជាទីមួយថាអស្ចារ្យមែនតើទៅលើសភាវៈធម្មជាតិដែលវាប្រែប្រួលដែលយើងមិនចាំបាច់ប្រឹងធ្វើទេវាកែតែអញ្ចឹងហ្មងដូចទីហោមានបងស្រីនោះគាត់ថាពេលដែលគាត់ស្ដាប់រៀនចិត្តចេះតែសុខទៅគាត់លែងចេះស្ដាប់ខ្ញុំណាចាស្ដាប់ខ្ញុំខាតពេលតែគាត់មិនមែនខឹងខ្ញុំទេខ្ញុំក៏ចាខ្ញុំយល់គាត់ថាគាត់ចង់ប្រាប់យើងអញ្ចឹងមិនថាអាមួយឈប់ហ្នឹងគឺចិត្តយើងរៀងប្រកាន់ណាប្រហែលមួយឈប់បន្តិចហ្នឹងណាចាគឺប្រកាន់ហើយចាមានការប្រកាន់ប៉ុន្តែពេលដែលយើងចូលដល់សភាវៈភ្លាមគឺធាតហ្នឹងវាបំបែកចេញមករូបធម៌ផ្សេងផ្សេងគ្នាចារូបធម៌នេះមកធម៌ផ្សេងផ្សេងគ្នាខ្ញុំដឹងថាអូនេះគឺស្អីដែលកំពុងកើតឡើងសតិហ្នឹងវារលឹករលឹកត្រូវលឿនហ្មងណាដល់ពេលសតិវារលឹកត្រូវលឿនចាបញ្ញាឃើញការពិតតាមចក្តីពិតឃើញយ៉ាងគេប្រិមត្តគឺឃើញថាមានស្អីដែលប្រកាសនៅលើកាយយើងធម្មតាពេលដែលយើងប្រកាន់ស្អីមួយវាមិនដែលកាយយើងនៅស្ងៀមទេកាយយើងមានកម្រើកឯងគ្រាន់តែយើងអត់ចេះពិនិត្យចាយើងអត់ចេះពិនិត្យមើលអាភាពកម្រើកលើកាយហើយកន្លែងហ្នឹងខ្ញុំនិយាយមិនក៏អ្នកស្ដាប់អត់ងាយយល់ដែរចាលុះត្រាតែខ្ញុំមានរូបភាពអីជាការបង្ហាញហើយខ្ញុំបញ្យល់មួយមួយហ្នឹងដឹងតែយល់ចាច្បាស់តែយល់ហ្មងពីព្រោះខ្ញុំជាមនុស្សមួយដែលមានសមត្ថភាពមួយនៅក្នុងការចាបំលែងភាពស្មុគស្មាញមកភាពសាមញ្ញប៉ុន្តែខ្ញុំអត់មានពេលចាខ្ញុំអត់មានពេលគូសរូបភាពទេអញ្ចឹងខ្ញុំនិយាយយកញ៉ៃយកអញ្ចឹងវាពិបាកយល់រហូតដល់មានបងអូនស្រីម្នាក់ថាបងខ្ញុំគេងយប់ឡើងបេះដូងខ្ញុំធប់ញាប់ញ័រខ្ញុំពិបាកតាមប៉ុណ្ណឹងសត្វវេទនាទាំងអស់ដែលប្រកបមកវេទនាគឺអីគេចាមានន័យថាកាយនឹងវាកម្រើកចាកាយនឹងវាកម្រើកចិត្តយើងក៏កម្រើកដែរតាមពិតវាធម្មតាធម៌ទាំងអស់ឡើយហ្នឹងចាអាភាពញាប់ញ័រអាភាពគេហៅថាត្រីត្រអាលអាភាពតក់សុតភ័យហ្នឹងវាកើតមកជាធម្មតាទេប៉ុន្តែវាអ្វីដែលមិនធម្មតានោះគឺយើងប្រកាន់វាតែបើយើងអត់ប្រកាន់វាគ្រាន់តែឃើញថាវាកើតថាលុតអាហ្នឹងវារំងាប់បានហើយអញ្ចឹងដូចគ្នាដែរនៅពេលដែលគេនិយាយថាស្ដាប់ខ្ញុំហើយដូចខាតពេលចាដោយសារគាត់រៀនចិត្តហើយគាត់ចង់រៀនពេលដែលគាត់រៀនចិត្តហើយចិត្តសឹកហើយអញ្ចឹងណាហើយដល់ពេលខ្ញុំអន់ថាពេលដែលខ្ញុំរំងាប់អាតោស័កនោះឈប់ភ្លាមខ្ញុំទៅអណិតអ្នកសេនោះទៀតខ្ញុំអណិតអ្នកដែលគាត់ផ្ញើសារមកខ្ញុំខ្ញុំថាមកពីគាត់មិនទាន់ចេះមើលទី1ចាកាយានុបស្សនាគាត់អត់ទាន់ចូលទៅដល់ចាទី2គឺវេទនានុបស្សនាគាត់មិនដែរធ្វើទី3ចិត្តានុបស្សនាគាត់អាចធ្វើខ្លះនៅក្នុងអភិធម៌ប៉ុន្តែចិត្តមានជំរឿនណាអ្វីដែលគាត់ឃើញហ្នឹងគឺចិត្តថ្នាក់លើទេប៉ុន្តែគាត់សប្បាយចិត្តត្រឹមប៉ុណ្ណឹងណាចាគាត់សប្បាយចិត្តត្រឹមប៉ុណ្ណឹងឯងគាត់ទៅជាយល់ថាពេលដែលខ្ញុំនិយាយហ្នឹងគឺវាអត់មានប្រយោជន៍វាអត់មានសារៈសំខាន់វាខាតពេលចាតែបើសិនជាអ្នកដែលគាត់ស្ដាប់ខ្ញុំឲ្យធ្វើឲ្យឃើញជីវិតគាត់ផ្លាស់ប្ដូរ180ដឺក្រេគេមកអរគុណខ្ញុំហ្មង
ចានេះមិនមែនជាការយកវេទិកានេះទៅនិយាយថាដើម្បីផ្សោតដោតឌឺដងមិនមែនអញ្ចឹងទេខ្ញុំក៏អចង់បញ្ជាក់ថាកម្រិតចិត្តដែលយើងលុះនៅក្នុងកម្មដ្ឋានហ្នឹងយើងងាយនឹងរងាប់ហើយយើងទៅជាអាណិតអ្នកដែលថាមកលើយើងទៀតយើងដឹងថាមកពីគាត់មិនទាន់ភ្លុះអានំហ្នឹងគាត់មិនទាន់បានហូបរសជាតិហ្នឹងអញ្ចឹងគាត់អត់យល់ទេចាគាត់អត់យល់ពីព្រោះការនិយាយបែបនេះវាចង់និយាយថាវារៀងទូទៅហើយតើអ្នកហ្នឹងមានឧបនិស្សមិនមែនថាឧបនិស្ស័យប្រេតអ្នកហ្នឹងគាត់ទី1គាត់ស្ដាប់យល់ដោយសារអីទី1គឺគាត់ដកភាពមានអ្នកចាគាត់ស្ដាប់សិនចានឹងទី1ទី2ទៀតគាត់ស្ដាប់ហើយគាត់ធ្វើតាមចាពេលដែលគាត់ធ្វើតាមគាត់ឃើញជីវិតគាត់ផ្លាស់ប្ដូរ180ដឺក្រេគាត់ឃើញថារឿងដែលមិនគួរកើតល្អល្អវាទៅជាកើតក្នុងជីវិតគាត់គាត់មកផ្ញើសារមកអរគុណខ្ញុំណាប្រិមិត្តចាប៉ុន្តែខ្ញុំមិនមែនជាមនុស្សមួយដែលចូលចិត្តយកសារប្រិមិត្តទៅចំហសាធារណៈយកពាក្យសម្ដីប្រិមិត្តទៅពួកខ្ញុំអត់ចូលចិត្តអញ្ចឹងទេខ្ញុំអត់មានត្រូវការស្អីណាគេថាឲ្យខ្ញុំនឹងជាអ្នកបង្រៀនគេឲ្យគេទទួលបានជីវិតគេនឹងមានលៀបសការៈមកផ្លាស់ប្ដូរភ្លាមភ្លាមខ្ញុំអត់ចូលចិត្តអញ្ចឹងអាហ្នឹងគឺជារឿងមួយដែលដូចបង្អួតខ្លួនឯងបំផុសខ្លួនឯងឲ្យខ្ញុំយកអាហ្នឹងមកធ្វើស្អីបើខ្ញុំមិនត្រូវការរកលុយតាមនឹងផងហ្នឹងប្រិមត្តចាខ្ញុំរកលុយតាមប្រាក់ខែរបស់ខ្ញុំទេចាប៉ុន្តែខ្ញុំក៏មានដាក់ advertise លើ Facebook ខ្លះដែរគ្រាន់ថាវីដេអូខ្ញុំគេមើលអត់ច្រើនទេអញ្ចឹងខ្ញុំមិនមែនជាអ្នករកលុយតាមនឹងបានចំណូលច្រើនស្អីទេចាតើតែនៅក្នុង Facebook ឧបមាពេល live អញ្ចឹងណាចំនួន view ចាប់ពី300កំពុងតែ live ហ្នឹងទៅមាន advertise ចេញហើយមានលុយច្រើនចារកលុយបានច្រើនតែខ្ញុំអត់ទេឥឡូវ view ខ្ញុំធ្លាក់ចុះហើយហ្នឹងចាតែបើខ្ញុំត្រឡប់ទៅនិយាយដូចកាលមុនណាខ្ញុំជឿហ្មង view ខ្ញុំឡើងវិញច្រើនប៉ុន្តែដោយសារខ្ញុំចង់ប្រាប់ថាអានោះសូម្បីតែខ្ញុំជួយខ្លួនឯងបានផងនឹងចាអាវិធីខ្ញុំលោកមុនខ្ញុំឃើញខ្ញុំខឹងគេខ្ញុំទៅតោសាក់ចលោតតោតោងខ្ញុំខឹងខ្លាំងហើយខ្ញុំជួយខ្លួនឯងមិនបានផងខ្ញុំទៅជួយគេមិនកើតអាកាមុនខ្ញុំនិយាយហ្នឹងគឺកម្រិតបញ្ញាខ្ញុំវាបានត្រឹមប៉ុណ្ណឹងប៉ុន្តែដោយសារអ្នកស្ដាប់ហ្នឹងគាត់យល់បានត្រឹមប៉ុណ្ណឹងដែរអញ្ចឹងទៅគាត់វាជក់ចិត្តស្ដាប់ត្រឹមប៉ុណ្ណឹងចាតែទីបំផុតលទ្ធផលដែលខ្ញុំទទួលបានខ្ញុំអត់មានបានទទួលគេហៅថាពណ៌នៅក្លឹមនៃការបដិបត្តិធម៌បានទេប៉ុន្តែឥឡូវខ្ញុំពណ៌បានខ្លះខ្លះប្រិមិត្តចាអញ្ចឹងបើឲ្យខ្ញុំទៅនិយាយដូចមុនក៏ខ្ញុំឈប់និយាយដែរមិនមែនថាខ្ញុំអត់អាចនិយាយបានទេនិយាយដូចមុនស្រួលនិយាយជាងទេប្រិមត្តចាតែនិយាយក្នុងបច្ចុប្បន្ននេះពិបាកនិយាយពីព្រោះវាចូលទៅក្នុងសភាវៈច្រើនអញ្ចឹងតើតែខ្ញុំប្រើបច្ចេកទេសនៅក្នុងការបដូរពាក្យផ្លាស់បដូរពាក្យអីច្រើនណាហើយទី2ទៀតគឺថាព្យាយាមរកបច្ចេកទេសក្នុងការបញ្យលច្រើនជាងមុនទៀតតែខ្ញុំអត់បដូរគោលការណ៍ខ្ញុំទៅនិយាយបែបលោកមុនវិញទេព្រោះអាហ្នឹងបើខ្ញុំជួយខ្លួនឯងមិនបានខ្ញុំទៅជួយគេធ្វើម៉េចចាអញ្ចឹងខ្ញុំយកបច្ចេកទេសដែលខ្ញុំរៀនពីមាគេព្រះដែលខ្ញុំអាចជួយខ្លួនខ្ញុំបានហើយខ្ញុំយកទៅជួយអ្នកដទៃដូចជាថ្នាំដែលខ្ញុំយកទៅឲ្យគេលេបអញ្ចឹងខ្ញុំឧបមាថាយើងឈឺដូចគ្នាហើយបើយើងមិនទាន់លេបខ្លួនឯងផងតែឲ្យគេលេបមិនកើតតោះលេបខ្លួនឯងសិនចាមិនដឹងថាវាព្យាបាលជំងឺយើងរបៀបបែបហើយយើងប្រាប់ថ្នាំនោះតែឲ្យគេដែលអ្នកមានជំងឺនោះដូចគ្នាចាអញ្ចឹងការជួយអ្នកដទៃនេះប្រិមិត្តត្រូវជួយខ្លួនឯងបានសិនចាហើយមេត្តាទៅលើអ្នកដទៃក៏អញ្ចឹងដែរត្រូវរកវិធីសាស្ត្រមេត្តាឲ្យចិត្តយើងត្រជាក់សិនបានអាចទៅផ្ដល់មេត្តានៅអ្នកដទៃបានគណៈដែលយើងមិនទាន់អាចរកវិធីសាស្ត្រផ្ដល់មេត្តាឲ្យខ្លួនឯងបានទេក៏យើងមិនអាចចែករំលែកមេត្តាធម៌ទៅគេបានដែរចាអញ្ចឹងអ្វីវាមកពីខ្លួនឯងមុនហ្នឹងវិធានបទទី1វិធានបទទី2អរិយបុគ្គលពិតជាមានណាប្រិមិត្តខ្ញុំអានបិដកចាខ្ញុំអានបិដកសំបីតែព្រះអរហន្តក៏នៅមានដែរហើយដល់ពេលខ្ញុំស្ដាប់ការសម្ដែងធម៌ប្រសងសម្ដែងថាអរហន្តលែងមានហើយដល់ពេលខ្ញុំទៅអានបិដកឯកសារផ្សេងផ្សេងទៀតមកខ្ញុំដឹងថាអូព្រះអរហន្តនៅមានណាចាអញ្ចឹងកាលណាព្រះអរហន្តមានអាណាគាមីក៏នៅមានសក្តាសោតាឯងមានទាំងអស់ចាមែនអត់ទេណាអញ្ចឹងកាលណាដែលយើងចេះតែយកអាគំនិតរបស់យើងហ្នឹងណាចាយកទៅវិនិច្ឆ័យគេហ្នឹងយើងវាមានទោសច្រើនបើយើងរិះគន់ក៏រិះគន់ដែរខ្ញុំមានថាប៉ុន្តែខ្ញុំចង់និយាយខ្ញុំអត់ចង់ប្រិមិត្តមានបាបច្រើនទេបើរិះគន់តែអ្នកដែលខ្វះគុណធម៌ហ្នឹងអត់អីទេចាចង់និយាយថា
អឺបកគោលខ្លះយើងរីកគុណទៅគឺយើងបានបុណ្យចាមនុស្សខ្លះគេថានាំគេបោកប្រាក់គេអីចឹងណាចាប៉ុន្តែអ្នកខ្លះគេជាមនុស្សមានគុណធម៌ហើយយើងអត់អាចមើលនឹងសបកក្រៅដឹងដោយសារតែសោតាក៏នឹងមានតោស័កសក្តិទីក៏នឹងមានតោស័កអាណាគាក៏នឹងមានតោស័កចាដល់ពេលអញ្ចឹងយើងប្រៀបធៀបថាម្ល៉េះអ្នកសម័យគុណធម៌ណានៅចេះខឹងនៅចេះអីចឹងណាដល់ពេលអញ្ចឹងទៅយើងមើងងាយគេបដោយចាយើងមិនខ្វះការគោរពហើយប្រិមិត្តសង្កេតមើលទៅថាតើជីវិតរបស់យើងនឹងវាជួបស្អីខ្លះនៅក្នុងជីវិតយើងអាទាំងអស់ហ្នឹងហើយវាកើតចេញអំពីអកុសលហើយអកុសលដែលធ្វើច្រើនជាងគេគឺតាមរយៈវាចាចាតាមរយៈផ្លូវចិត្តអឺតាមរយៈសម្ដីចាអាហ្នឹងអកុសលច្រើនណាចាបាបហ្នឹងវាធ្ងន់ណាស់ដូចអ្នកខ្លះវិញប្រពន្ធមានសមាធិចាមានការស្ដាប់ធម៌រៀនធម៌ដល់ពេលប្តីមឆាតធិពេញទីចាស្រែកថាយប្រពន្ធប្រើពាក្យថ្មែដៀលឲ្យប្រពន្ធមិនគោរពប្រពន្ធពេលដែលប្រពន្ធស្ដាប់ធម៌ដល់ពេលខ្ញុំស្ដាប់មើលទៅចង់និយាយថាអឺហើយចាតេសដៀលប្រពន្ធស្ដាប់ដូចថាប្រះថេរៈលោកសំដែងធွာចាហើយប្តីហ្នឹងគាត់គិតថាប្រពន្ធហ្នឹងស្ដាប់ធွာហ្នឹងដូចថាវាបុរាណចាស្ដាប់ធွာយកលក្ខណៈនិយាយពីសង្គមអីហ្នឹងទៅអាហ្នឹងទៅជាធွာទាន់សម័យក៏ពិតអត់មានធွာបុរាណធွာសម័យទេមកពីមនុស្សទេបំលែងធွာខ្លួនឯងប្រិមត្តចាការសំដែងធွာរបស់មនុស្សទេដែលបដូរទម្រង់នៃការសំដែងធររបស់ព្រះពីព្រោះគេមើលឃើញអំពីចក្ខុវិស័យអ្នកស្ដាប់ហ្នឹងគេមិនចូលចិត្តការស្ដាប់អំពីការសំដែងធរចេញពីបីដកទាំងស្រុងទេគេចូលចិត្តលក្ខណៈការបំលែងមកបោកលោកមួយសង្គមអីចឹងណាចានេះខ្ញុំមិនមែនមានន័យថាសំដែងធរទាល់តែនិយាយពាក្យតាមបីដកមិនមានន័យចឹងឯងយើងអាចប្រើពាក្យអ្នកស្រុកចាពាក្យអ្នកស្រុកនេះថាម៉េចចាគឺពាក្យយើងនិយាយសាមញ្ញប៉ុន្តែវានៅក្នុងការរក្សានៅដែនកំណត់នៃអង្គធម៌ដដែលចាអត់មាននិយាយពាក្យអ្នកស្រុកឲ្យអង្គធម៌ផ្លាស់ប្ដូរមិនមែនអញ្ចឹងទេចាអញ្ចឹងប្តីខ្លះគាត់មច្ឆាតធិពេញទីហ្មងប្រពន្ធស្ដាប់លោកម្ចាស់ចាដូចទីហោឆនមកមេតាខ្ញុំចូលចិត្តស្ដាប់ដែរពូលោកសំដែងអំពីរឿងជាដកចាអញ្ចឹងពេលណាលោកសំដែងរឿងជាដកអ្នកដែលគាត់មិនចូលចិត្តស្ដាប់រឿងគាត់ថារឿងជាដកគាត់ថាគេសម័យនេះឲ្យទៅស្ដាប់រឿងតាំងពី2500ឆ្នាំមុនហើយប្រមាថការទៀនដល់អ្នកសំដែងធម៌ទៀតអានេះខ្ញុំចង់និយាយអញ្ចឹងហើយយើងមិនដឹងថាប្រសងអង្គណាសម្រាប់ជាអរិយបុគ្គលយើងវាអត់ដឹងទៀតអញ្ចឹងណាអញ្ចឹងបើយើងឮអញ្ចឹងអូយើងទៅជាអង្គអ្នកជេរហ្នឹងវិញចាព្រោះយើងដឹងអំពីផលនៃកម្មចាអញ្ចឹងហើយបានថាការដែលយើងសិក្សាធម៌ប្រិមិត្តរបស់មិនទាន់សិក្សាពីកម្មផលទេត្រឡប់ទៅសិក្សាពីកម្មផលវិញចាហើយការសិក្សាកម្មផលហ្នឹងមានមតិខ្លះនិយាយថាកម្មផលមានជម្រៅវាជាមេរៀនមួយដែលយើងមិនអាចសិក្សាបានទេជាអចិន្ត័យចាហ្នឹងវាត្រូវហើយប៉ុន្តែយើងមិនមែនសិក្សាអំពីអ្វីដែលព្រះពុទ្ធលោករកឃើញទេយើងសិក្សាអំពីលទ្ធផលចាលទ្ធផលដែលលោករកបានចាដូចទីហោខ្ញុំអ្នកវិទ្យាសាស្ត្រខ្ញុំមិនទៅសិក្សាថាតើ Albert Einstein ហ្នឹងគាត់ធ្វើយ៉ាងម៉េចបានគាត់បានរូបមន្តហ្នឹងឯងខ្ញុំអត់សិក្សាអញ្ចឹងឯងខ្ញុំសិក្សាមិនក៏មិនចេញដែរព្រោះហ្នឹងវាជ្រៅវាលំបាកប៉ុន្តែខ្ញុំសិក្សាថាតើរូបមន្តណាខ្ញុំត្រូវយកមកប្រើអាហ្នឹងដូចគ្នាដែរពីព្រោះពាក្យដែលកម្មផលហ្នឹងគឺមានមនុស្សយល់ច្រឡំថាទៅសិក្សាអីកម្មផលវាជ្រៅខ្លាំងពេកជាមេរៀនអចិន្ត័យរបស់ព្រះអាហ្នឹងខ្ញុំយល់ស្របប៉ុន្តែយើងមិនមែនសិក្សាអញ្ចឹងឯងចាគឺយើងសិក្សាឲ្យដឹងអំពីចាលទ្ធផលដែលព្រះលោកត្រាស់ដឹងមកបានអីខ្លះចាឧទាហរណ៍លោកត្រាស់ដឹងអំពីរឿងកម្មផលអញ្ចឹងលោកប្រាប់យើងថាបើសិនជាយើងលួចរបស់គេឆ្លប់ទៅធ្លាក់នរកដល់ពេលយើងរស់ជាមនុស្សមកវិញផុតពីនរកមកវិញយើងក្រហ្មងយើងអត់ងាយរស់ស៊ីអីចំណេញទេយើងរស់ស៊ីជាតខាត់ហើយយើងក្រទៀតចាអាហ្នឹងកម្មផលហ្នឹងគឺសិក្សាអញ្ចឹងមិនមែនសិក្សាថាអូហេតុអីបានប្រពុតត្រាស់ដឹងថាធ្វើនេះបាននោះអាហ្នឹងយើងសិក្សាមិនក៏មិនចេញដែរចាសិក្សាអត់ចេញទេអាហ្នឹងតតែយើងបប្រតិបត្តិធម៌រហូតដល់យើងចាចម្រើនណា
អ្នកដែលបដិបត្តិធម៌រហូតដល់ឃើញរូបធម៌នេះមធម៌អាហ្នឹងគេឃើញហើយចាអាហ្នឹងគេឃើញមែនតើហ្មងឃើញថាខ្លួនយើងហ្នឹងបានធ្វើកម្មអីបានមានផលមកអញ្ចឹងតែបើយើងមិនបដិបត្តិទេយើងសិក្សារហូតហេតុផលសិក្សាដល់ជ្រុះសក់ក៏សិក្សាមិនចេញដែរពីព្រោះវាមិនមែនជាវាមិនមែនជាឋិតនៅចាចំណេះដឹងដែលយើងអាចពិចារណាឃើញវាជាអចិន្ត័យទេចាកម្មផលនេះមួយចាពុទ្ធចាមួយទៀតខ្ញុំផ្លេចចា4ចំណុចគឺយើងមិនអាចទៅត្រាស់ដឹងបានទេប៉ុន្តែយើងគ្រាន់តែសិក្សាអំពីលទ្ធផលនៃព្រះពុទ្ធត្រាស់ដឹងហើយយកមកបដិបត្តិនៅក្នុងជីវិតយើងអញ្ចឹងខ្ញុំសង្កេតមើលឥឡូវហ្នឹងណាខ្ញុំសង្កេតមើលថាពួកយើងអត់សូវរវល់រឿងកម្មផលទេចាអត់សូវរវល់ទេម្នាក់គឺរវល់ទៅរៀនអភិធម្មចាប៉ុន្តែសំណួរសួរថានៅពេលដែលវាមានបញ្ហាកើតឡើងក្នុងជីវិតឥឡូវដូចឧទាហរណ៍ពេលដែលមានរឿងរ៉ាវអីដែលផ្អើលអីម្ដងអញ្ចឹងណាបើយើងយល់ធម៌គឺយើងអត់ផ្អើលទេប្រិមិត្តព្រោះហ្នឹងធម្មជាតិហ្នឹងវាអញ្ចឹងវាផ្លាស់ប្ដូរអញ្ចឹងយ៉ាវាកើតវារលត់ហើយមិនមែនថាយើងចង់គប់ចិត្តខ្លួនឯងធ្វើមិនផ្អើលធ្វើសភាពអីអត់ទេចាគឺវិថីចិត្តហ្នឹងវាប្ដូរទៅភាពមិនរវល់អញ្ចឹងហ្មងចាអាហ្នឹងដោយសារយើងយល់ធម៌ប៉ុន្តែបើយើងយល់តែនៅក្នុងមេរៀនណាចាគឺយើងឃើញហ្នឹងផ្អើលមកប្រទេសចាផ្អើលមកប្រទេសតែម្ដងចាក្រំតែរឿងលោកអញ្ចឹងថាវាសក់ហ្នឹងគឺផ្អើលមកប្រទេសចាអាហ្នឹងវាសរបញ្ជាក់ថាយើងអត់ទាន់យល់ទេចាបើស្អីយើងយល់គឺយើងផ្អើលដែរប៉ុន្តែយើងតិចល្មមហ្នឹងទៅវារលត់ទៅវិញទៅអ្នកយល់ខ្លាំងទៅគឺគិតថាធម្មតាធម៌វាអត់មានអីប្លែកទេចាវាមិនប្លែកទេអញ្ចឹងថាមកខ្ញុំចង់បញ្ជាក់ថាយើងត្រឡប់ទៅអ្វីដែលជាចំណុចស្នូលវិញចាដើម្បីយើងដើរទៅវាត្រូវតាមផែនទីហ្មងចាកាលណាយើងដើរខុសផែនទីប្រិមត្តយើងដើរខុសផែនទីហ្នឹងគឺវាយូរវែងចាវាយូរវែងណាល្មមទាំងយើងរកបានក្តីសុខចាហើយក្តីសុខនេះមិនមែនត្រឹមតែសុខបច្ចុប្បន្នហ្នឹងទេចាបើត្រឹមតែសុខបច្ចុប្បន្នហ្នឹងណាប្រិមត្តមានតែលុយចាយចាឧទាហរណ៍ចាមានតែលុយចាយមានទ្រព្យធនមានឡានជិះមានប្តីល្អចាធ្វើអំពើល្អជួយអ្នកតៃត្រឹមប៉ុណ្្នឹងអានឹងបានហើយប៉ុន្តែមេរៀនព្រះមិនមែនត្រឹមប៉ុណ្្នឹងទេចាមិនមែនត្រឹមតែថាយើងធ្វើល្អប៉ុណ្្នឹងរួចខ្លួនទេណាចាយើងអាចមានសេចក្តីអាក្រក់ច្រើនតែយើងអត់ដែរចាប់អរំអាហ្នឹងវាគង់តែឲ្យផលយើងឯងអញ្ចឹងមេរៀនព្រះគឺលោកបង្រៀនយើងគឺឲ្យជំរុះអាសេចក្តីអាក្រក់តាមដែលយើងអាចធ្វើបានអញ្ចឹងដើម្បីជំរុះវាបានណាកន្លែងហ្នឹងគឺត្រូវតែចាបដិបត្តិទៅតាមលំដាប់ថ្នាក់មានន័យថាការដែលយើងរក្សាសិលហ្នឹងគឺដើម្បីសម្លាប់កិលេសថ្នាក់លើថ្នាក់ក្រោធក្រៀតចារក្សាសិលហ្នឹងណាចាសម្លាប់កិលេសថ្នាក់លើថ្នាក់ក្រោធក្រៀតតែបើយើងរៀនធម៌មកក៏ភ្លុះប៉ុន្តែសិលយើងអត់ទាន់រក្សាបានល្អផងហ្នឹងចាសួរថាកិលេសថ្នាក់ណាដែលយើងបានសម្អាតវាអត់ទាន់ហ្នឹងចាដល់ពេលវាអត់ទាន់ឃើញវាឆាប់ពុះកជ្រុលទេប្រិមត្តចាវាឆាប់ពុះកជ្រុលទេអញ្ចឹងហើយមកខ្ញុំចង់បញ្ជាក់ថាខ្ញុំនិយាយនេះមិនមែនមានន័យថាជាការដាក់បន្ទុកឬដាក់បន្ទុកព្រោះខ្ញុំវាដើរផ្លូវហ្នឹងហើយហើយបាទខ្ញុំដឹងណាអាផ្លូវពុះកជ្រុលហ្នឹងខ្ញុំវាដើរហើយហើយអញ្ចឹងខ្ញុំចង់ប្រាប់ថាខ្ញុំពីមុនខ្ញុំមិនអាចជួយខ្លួនឯងផងបានផងតើខ្ញុំមិនអាចជួយអ្នកដទៃបានខ្ញុំបានតែនិយាយសឹកសឹកដូចសេអញ្ចឹងចានិយាយច្រើនណាចាប៉ុន្តែទីផុតដដែលកិលេសខ្ញុំពេញបឹបអញ្ចឹងណាដល់ពេលឥឡូវវិញខ្ញុំតាមសភាវៈខ្លួនឯងបានច្រើនណាអញ្ចឹងវាមានប្រយោជន៍សម្រាប់អាជីពការងារខ្ញុំហើយសម្រាប់សុខបច្ចុប្បន្នផងនិងសុខអនាគតផងចាហើយមានសំណួរបងអូនស្រីម្នាក់សួរថាម៉េចបានខ្ញុំដឹងថាលោកម្ចាស់សំមន្ទឿនលោកគង់នៅឋានសួគ៌ជាន់ទី4ណាឋានសួគ៌ជាន់ទី4ហ្នឹងគឺជាឋានចាឋានសួគ៌ជាន់ទី4ហ្នឹងគឺឋានតុសិតចាឋានតុសិតទូស៊ីតាហ្នឹងចាប្រិមត្តនៅពេលដែលលោកអ្នកប៉លោកលោកម្ចាស់សំមន្ទឿនលោកក៏សម្រាប់គុណធម៌មួយណាមួយដែរចាលោកសម្រាប់ឈានជាន់ខ្ពស់លោកមានចក្ខុទិព្វលោកម្ចាស់សំមន្ទឿនចាលោករហូតដល់លោកមានចក្ខុទិព្វពីព្រោះលោកមិនអាចច
ចាបរិយាយពីចក្ខុទិព្វបានទេបើលោកមិនមានចក្ខុទិព្វខ្លួនឯងការបរិយាយធម៌នេះហាប្រិមត្តវាមិនមែនពីព្រោះការបរិយាយធម៌ពេលដែលយើងសិក្សាយូរយូរទៅយើងដឹងថាបុគ្គលនេះគាត់ថាតាមគម្ពីរទាំងស្រុងហ្មងចាតែបុគ្គលនេះគាត់ថាតាមគម្ពីរហើយគាត់បដិបត្តិឃើញខ្លួនឯងទៀតអញ្ចឹងបុគ្គលទី1ក៏ល្អដែរថាតាមគម្ពីរកុំឲ្យថាបជ្រះពីគម្ពីរហ្នឹងក៏ល្អតែបុគ្គលទី2គឺល្អខ្លាំងហ្មងចាអាមួយគេហៅថាល្អបង្គួរល្អមជ្ឈុំតែបើថាល្អខ្លាំងគឺតាមគម្ពីរទាំងការសិក្សាហើយតាមគម្ពីរទាំងការបដិបត្តិអញ្ចឹងខ្ញុំស្ដាប់ធម៌លោកចាស់សំមន្ទឿនណាគឺលោកជាអ្នកដើរតាមព្រះពុទ្ធទាំងអស់ហ្មងចាទាំងការសិក្សាពីថ្នាក់ទ្រឹស្ដីក៏លោកបរិញ្ញទាំងអស់រហូតដល់ការបដិបត្តិលោកបរិញ្ញអំពីការបដិបត្តិលំដាប់នេះឃើញអីដល់អីចាជួបអីហើយមិនបានហៅថាការបដិបត្តិខុសមិនបានហៅថាជាការឃើញខុសមិនបានហៅជាការដែលសម្រាប់និរោធហ្នឹងគឺសម្រាប់ខុសគឺលោកដឹងទាំងអស់បើលោកមិនសម្រាប់ខ្លួនឯងមិនក៏លោកអាចទៅប្រាប់គេបានអត់កើតទេណាប្រិមិត្តអញ្ចឹងការពោលធម៌ក៏ចឹងដែរចាបើសិនជាអ្នកនឹងមិនបដិបត្តិឃើញការពិតទេគឺមិនអាចនិយាយបានទេចាអញ្ចឹងត្រឡប់មកវិញលោកចាស់សំមន្ទឿនណាលោកសម្រេចគុណធម៌ហើយលោកក៏បានប្រាថ្នាខ្លួនលោកគឺជាចាសូមឲ្យខ្លាយទៅជាព្រះពុទ្ធដែរចាអញ្ចឹងអ្នកដែលមានសម្រេចគុណធម៌ហើយនឹងមានអភិញ្ញាមានអីហ្នឹងណាគឺលោកអាចអធិដ្ឋានបុណ្យរបស់លោកអធិដ្ឋានថាសូមឲ្យលោកកើតនៅកន្លែងណាបានហើយខ្ញុំនិយាយនេះណាគឺអ្នកដែលគាត់មិនដែរចង់និយាយថាចេះនេះមិនមែនជាការមើលងាយអីទេគាត់ដកអកំណត់នឹងចេញប៉ុន្តែខ្ញុំចង់ឲ្យប្រិមិត្តភ្ញាក់ខ្លួនទៅអានបៃដកខ្លួនឯងបានយើងដឹងថាហេតុអីបានមនុស្សជំនាន់ព្រះមានរិទ្ធមានរិទ្ធឲ្យអាចអធិដ្ឋានបុណ្យខ្លួនឯងឲ្យកើតនៅកន្លែងណាបានចា៎ឧទាហរណ៍ប្រិមិត្តខ្ញុំឧទាហរណ៍ផ្លូវលោកវិញប្រិមិត្តចង់ទិញផ្ទះ1,000,000 ដុល្លារបើប្រិមិត្តមានលុយអត់គ្រប់ទិញអត់បានទេដូចគ្នាដែរនៅពេលដែលយើងចង់អធិដ្ឋាននៅកន្លែងណាដែលយើងចង់កើតបើបុណ្យយើងមិនគ្រប់អធិដ្ឋានអត់ចេញទេអញ្ចឹងអ្នកដែលអធិដ្ឋានបុណ្យឲ្យកើតនៅឋានដុសិតបានណាមនុស្សនឹងតើជាអរិយបុគ្គលចា៎អរិយបុគ្គលគឺអត្តដ្ឋានបុណ្យបានហើយថាសូមឲ្យខ្ញុំគាត់ករុណាបដិសន្ធិកិច្ចនៅក្នុងឋានសួគ៌ជាន់ទីប្រមាណអញ្ចឹងទៅហេតុអីបានប្រិមិត្តព្រះពុទ្ធគ្រប់អង្គគឺលោកចាលោកបដិសន្ធិហើយចុតតិមកគឺពីឋានសួគ៌ជាន់ទី4មកវិញពីព្រោះក្នុងឋានសួគ៌ជាន់ទី4ហ្នឹងគឺមានឱកាសស្ដាប់ធម៌ចាហើយមានហើយថាមានអរិយបុគ្គលដែលលោកសម្រាប់ធោះចាគឺលោកនៅឋាននឹងច្រើនចាបើសិនជាឋានក្រមក្រមហ្នឹងគឺកាមគុណចាសំទោសកាមសុខច្រើនណាដូចជាឋានទីចាឋានទី1ទី2ទី3ហ្នឹងអត់បានចង់និយាយថាអត់បានស្ដាប់ធោះអត់បានជួបសុខបរោះដែលជាអ្នកបដិបត្តិឬក៏រៀនធោះទេអញ្ចឹងអាចជាប់នឹងកាមសុខច្រើនក៏ប្រព្រឹត្តនៅចារឿងមិនល្អមានមជ្ឈដ្ឋានធ្លាក់មកវិញអញ្ចឹងទៅចាអញ្ចឹងបានអ្នកដែលគេបដិបត្តិធោះមានកម្លាំងគឺគេអត់ចង់ទៅសេពគប់អ្នកអត់មានសមាធិទេចាគេចង់ថាបើគេស្លាប់ទៅក៏គេនៅដល់លែងឋានសួគ៌ដែលជួបមនុស្សមានមជ្ឈដ្ឋានសំទោសជួបទេវតាជួបចាទេវតាដែលមានមជ្ឈាសមាធិដែលសំទោសចាអញ្ចឹងមានតែជាន់ទី4ហ្នឹងទេចាដែលជាជាន់មួយដែលមានសត្វតែជាអរិយបុគ្គលលោកគង់នៅកន្លែងហ្នឹងចាអញ្ចឹងបានស្ដាប់ធម៌បានរៀនធម៌ហើយបដិបត្តិបន្តរហូតដល់សម្រេចធម៌អរហន្តតែម្ដងហើយបើសិនជាទៅឋានខ្ពស់ពីហ្នឹងឧទាហរណ៍ទៅដល់ព្រំចាព្រំលោកអាយុវែងណាអាយុវែងពេកដល់ពេលអាយុវែងពេកផុតព្រះត្រាស់ដឹងបាត់ចាជាងកាអត់បានជួបព្រះត្រាស់ដឹងឯងដោយសារព្រះត្រាស់ដឹងមកប្រោះសត្វគឺប្រោះមនុស្សលោកនឹងឯងចាដំបងដើមដៃគឺនៅក្នុងឋានមនុស្សចាអញ្ចឹងដល់ពេលព្រំដែលអត់មានរូបឬក៏ព្រំលោកហ្នឹងអរូបព្រំក្តីព្រំចាព្រំក្តីហ្នឹងគឺអាយុវែងពេកអញ្ចឹងអាចហួសព្រះត្រាស់ដឹងបាត់ហើយដូច្នេះហើយបានលោកទៅបុគ្គលដែលជាមនុស្សហ្នឹងណាដែលលោកសម្រាប់ធាត់ជាន់ខ្ពស់ណាភិកច្រើនគឺគេអធិដ្ឋានបុណ្យគេដែលជាអរិយបុគ្គលចាតើតារយៈបុគ្គលទៅបាយអធិដ្ឋានបុណ្យទៅកើតនៅកន្លែងណាបានបើយើងមិនទាន់មានអរិយបុគ្គលទេអ
អធិដ្ឋានកុំចេញដែរចាតារយៈបុគ្គលក៏លោកអធិដ្ឋានចាអញ្ចឹងលោកចាស់សំមន្ទឿនត្រូវបានព្រះភិក្ខុសង្ឃមួយអង្គចាដែលជាកូនសិស្សរបស់លោកចាស់សំមន្ទឿនហ្នឹងប្រាប់តែខ្ញុំប្រាប់ថាអ្នកណាព្រៃមាត់ចាព្រះភិក្ខុសង្ឃម្ដងហ្នឹងជាកូនសិស្សលោកចាស់សំមន្ទឿនណាលោកប្រាប់ថាលោកចាស់សំមន្ទឿនគង់នៅឋានសួគ៌ជាន់ទី4អញ្ចឹងបានខ្ញុំចង់ឆ្លើយតបទៅនឹងបងប្អូនម្នាក់សួរខ្ញុំថាមិនបានខ្ញុំដឹងថាលោកចាស់សំមន្ទឿនគង់នៅឋានសួគ៌ជាន់ទី4ពីព្រោះអរិយបុគ្គលទាំងអស់លោកតែងអធិដ្ឋានបុណ្យលោកគឺនៅកន្លែងហ្នឹងចាកណាបើសិនជានៅខុសកន្លែងហ្នឹងអត់អាចមានឱកាសស្ដាប់ធម៌អញ្ចឹងព្រៃមាត់ដូច្នេះការសិក្សាមាគាព្រះមិនមែនត្រឹមតែបានសុខបច្ចុប្បន្នប៉ុណ្ណឹងទេបើថាមកសុខបច្ចុប្បន្នណាប្រិមិត្តសិក្សាតែទស្សនវិទូសិក្សាតែទស្សនវិជ្ជារបស់សូក្រាតរបស់ផ្លាតូរបស់អាបេអាញ់ស្តែនចារបស់អ្នកទស្សនវិជ្ជាផ្សេងទៀតក៏បានដែរថាមកសុខអញ្ចឹងចាប៉ុន្តែមាគាព្រះវាមិនមែនត្រឹមប៉ុណ្ណឹងទេពីព្រោះព្រះលោកសម្ដែងថាបុគ្គលជាបណ្ឌិតហ្នឹងណាចាធ្វើជាប្រយោជន៍សម្រាប់ខ្លួនឯងនៅក្នុងបច្ចុប្បន្នផងនិងជាប្រយោជន៍នៅក្នុងភពខាងមុខផងអញ្ចឹងណាប៉ុន្តែខ្ញុំសង្កេតមើលទៅពេលយើងឥឡូវហ្នឹងគឺយើងភាគច្រើនយើងផ្ដោតតែនៅក្នុងបច្ចុប្បន្នទេចាយើងអត់បានគិតអនាគតទេដល់អញ្ចឹងទៅយើងអត់មានអត់បានរក្សាសិលសំណួរសួរថាក្នុងមនុស្សដែលស្ដាប់ធម៌ឥឡូវនៅខ្មែរយើងមានអ្នកស្ដាប់ធម៌ច្រើនណាសំណួរសួរថាក្នុងចំណោមហ្នឹងមានប្រមាណអ្នកដែលមានសិល5ណាខ្ញុំគិតថាមានតិចទេពីព្រោះអត់សឹងណាគេនិយាយប្រធានបទសិលហ្មងទេសិលគឺអត់សូវនិយាយទេគឺប្រធានបទសំខាន់គឺអប់រំចិត្តអភិធម្មអប់រំចិត្តអភិធម្មប៉ុន្តែដល់ពេលសិលជាបាតគឺអត់សូវនិយាយទេអញ្ចឹងកាលណាមនុស្សអត់សូវនិយាយក៏សោះបញ្ជាក់ថាមនុស្សក៏មិនទាន់បានកាន់សិលបានល្អដែរចាបើសិនជាការនិយាយលើប្រធានបទណាច្រើនគឺមនុស្សទៅខាងនឹងច្រើនហើយអញ្ចឹងពេលដែលខ្ញុំគិតមើលទៅខ្ញុំធ្វើស្ថិតិទៅគឺអ្នកកាន់សិលតិចក្នុងចំណោមអ្នករៀនធម៌គឺតិចមែនតើចាពីព្រោះសិលវាមិនងាយកាន់ទេចាប៉ុន្តែបើអង្គុយរៀនធម៌វាលឿនជាងវាងាយជាងឥឡូវប្រិមិត្តសិលមិនអាចងាយនឹងកាន់ទេណាពីព្រោះវាជាប់ទៅនឹងការចំណាញ់ជាប់ទៅនឹងមុខមាត់ជាប់ទៅនឹងមុខលបចាអញ្ចឹងយើងពិបាកនៅក្នុងលះនៅក្នុងការកម្មសានឹងហើយគេហៅថាកិលេសក្រោតក្រៀតសូម្បីកិលេសក្រោតក្រៀតយើងមិនទៅមិនទាន់ឈ្នះផងហ្នឹងអញ្ចឹងអាក្រោតក្រៀតមិនទាន់ឈ្នះផងកុំសង្ឃឹមអាកិលេសជ្រៅជ្រៅយើងទៅអត់ដល់ទេអញ្ចឹងបានការបដិបត្តិធម៌ព្រះប្រិមត្តគឺត្រូវមានសិលជាបាតមានន័យថាយើងបានកាត់កិលេសក្រាស់កិលេសក្រោតក្រៀតបដាបដាហើយហើយបានយើងកំពុងតែធ្វើដំណើរតាមមាគាព្រះចូលទៅកំចាត់អាកិលេសថ្នាក់មានជំរឹងចាអញ្ចឹងណាអញ្ចឹងប្រិមត្តសួរខ្លួនឯងឥឡូវហ្នឹងមានសិល5នៅចាបើមិនទាន់មានសិល5ទេចាសូមព្យាយាមរក្សាសិល5ឲ្យបានចាមួយទៀតខ្លួនយើងនឹងចេះធ្វើទៀននៅចាចង់និយាយចេះធ្វើទៀនមានន័យថាយ៉ាងម៉េចការធ្វើទៀនដែលត្រឹមត្រូវចាតាមការសិក្សាមកហ្នឹងគឺទី1ដឹងថាទៀនណាដែលឲ្យផលជាសុខចាបន្ទាប់មកទៀតដឹងថាទៀនពិតជាមានផលទៀនណាក៏មានផលដែរគ្រាន់តែផលវាមាន2ផលល្អនិងផលអាក្រក់ឧទាហរណ៍ប្រិមត្តឲ្យស្រាគេអាហ្នឹងផលស្អីផលអាក្រក់យើងឲ្យស្រាគេហ្នឹងយើងមានទោសអាហ្នឹងទៀនតែទៀនដូចគ្នាតែផលអាក្រក់ចាឧទាហរណ៍យើងឲ្យលុយគេយើងអណិតគេយើងដឹងថាយើងប្រកបជាមានផលផលហ្នឹងគឺផលល្អព្រោះការធ្វើទៀនហ្នឃើញគឺយើងឲ្យរបស់ដែលមិនមានទោសឃើញទេចាអញ្ចឹងបើយើងឥឡូវហ្នឹងយើងអត់ទាន់ចេះធ្វើអីច្រើនណាអត់បារម្ភកុំខ្វល់មកសិក្សាផ្នែកទៀនសិលសិនចាយើងចេះធ្វើទៀនឲ្យត្រឹមត្រូវនៅចាឲ្យរបស់គេគឺឲ្យដល់របស់ដែលគ្មានទោសហើយដឹងថាកម្មទាំងឡាយសុទ្ធតែមានផលអាហ្នឹងបានហៅថាត្រឹមត្រូវបំផុតបើយើងគ្រាន់តែធ្វើទៀនបើគ្រាន់តែថាចឹងខ្ញុំអណិតគេខ្ញុំចង់ជួយគេអាហ្នឹងប្រិមិត្តអត់រៀនមាគាព្រះក៏ធ្វើបានដែរក៏ដឹងដែរចាដោយអ៊ំដានីចឹងអ៊ំដានីគាត់ធ្វើទៀនណាគាត់មានការអណិតអ្នកអត់ច្រើនណាចាប៉ុន្តែដោយសារគាត់ខ្ញុំអត់ដឹងថាគាត់បានស្ដាប់នៅមាគាព្រះឬក៏អត់ទេណាប្រិមិត្តចា
តែឧទាហរណ៍តែគាត់បានស្ដាប់បនគាត់នោះគាត់ច្រើនព្រោះគាត់ដឹងថាបនទៀននេះគាត់ធ្វើមានផលចាតែបើគាត់អត់បានស្ដាប់ទេបននឹងក៏នៅតែមានផលដែរទៀនហ្នឹងប៉ុន្តែវាកម្រិតផលនៃបនហ្នឹងវាតិចជាងទៀនដែលយើងធ្វើដោយដឹងថាទៀនហ្នឹងមានផលព្រោះហេតុអីព្រោះកម្មដែលយើងធ្វើដែលមានសមាតិធិមានការយល់ត្រូវចាព្រោះសមាតិធិហ្នឹងមានអីខ្លះមានការជឿចាជឿថាកម្មទាំងឡាយសុទ្ធតែមានផលជឿថាការបូជាតូចក៏មានផលការបូជាធំក៏មានផលចានឹងការជឿផ្សេងផ្សេងទៀតដែលនៅក្នុងចំណុច10ចំណុចហ្នឹងចាអញ្ចឹងដំបូងដើមដៃទៅរៀនពីទៀនសិនដើម្បីធ្វើទៅឲ្យដឹងថាតើយើងធ្វើទៅវាត្រូវនៅក្នុងការបង្រៀនរបស់ព្រះអត់ចាហើយយើងមិនចាំបាច់ខ្វល់ថាអូខ្ញុំឥឡូវខ្ញុំពិបាកចិត្តខ្ញុំខ្វាយខ្វល់ច្រើនណាខ្ញុំចង់កំចាត់វាទៀនសិលប្រិមិត្តធ្វើមិនទាន់បានផងអានោះនៅតែមិនសម្រាប់អញ្ចឹងអាភាពខ្វាយខ្វល់ក្នុងចិត្តហ្នឹងណាចាប៉ុន្តែបើទៀនសើយើងធ្វើបានអាកលេសពិបាកចិត្តច្រើននឹងងាប់ហើយចាព្រោះហេតុអីគឺអំណាចកម្លាំងបុណ្យចាអំណាចកម្លាំងបុណ្យដែលយើងខំសំហ្នឹងចាវាទៅរាំងស្កាត់មិនឲ្យអកុសលវាឲ្យផលមកយើងចាដល់ពេលកុសលឲ្យផលច្រើនយើងវាជួបសុខនៅក្នុងនេះក្នុងបច្ចុប្បន្នរហូតដល់អនាគតហ្នឹងក៏ច្រើនដែរអញ្ចឹងមកខ្ញុំនិយាយថាបើមានទុកទោសទាំងបានមកទុកវាម្ដងទៅគឺដើរតាមតាទៀនសើភាវនាដោយព្រះលោកបុយលអញ្ចឹងខ្ញុំស្គាល់បងចានៅស្រុកស្វីសខ្ញុំស្រឡាញ់គាត់ណាគាត់បកកាយឲ្យឧទាហរណ៍ខ្ញុំពីក្នុងបៃដកចាខ្ញុំអាចនិយាយប្រាប់ប្រិមិត្តបានពីឧទាហរណ៍បានដោយសារខ្ញុំស្ដាប់គាត់ទេចាគាត់ប្រាប់ខ្ញុំគាត់ថាលក្ខណៈការបដិមាធរហ្នឹងព្រះលោកប្រាប់មិនចេះដោយកបិតដែលយើងចិត្តបន្លែចិត្តផ្លែឈើអញ្ចឹងចាចិត្តសាច់អញ្ចឹងយើងចិត្តមួយថ្ងៃយើងអត់ឃើញថាវាអាកម្រិតចិត្តដែកដែលវាសឹកទៅយើងមើលអត់ឃើញទេចាតោះតែយើងចិត្តរាប់ឆ្នាំណាយើងឃើញថាអូកបិតយើងរៀងសឹកជាតិដៃទៅច្រើនណាដូចកបិតអ្នកចិត្តលបោយនំបចុកប្រិមិត្តអ្នកចិត្តទយងជេចិត្តអីចឹងណាយើងឃើញកបិតអ្នកចិត្តលបោយនំបចុកគឺជាតិដៃហ្នឹងវារិចទៅច្រើនមែនតើចាដោយសារព្រើជាប្រចាំអាហ្នឹងដូចគ្នាដែរព្រះលោកចង់ឧទាហរណ៍ណាពេលដែលយើងបដិបត្តិដំបងយើងមើលទៅអត់ឃើញផ្លែទេចាប៉ុន្តែយើងត្រូវតែធ្វើហាក់ដូចជាយើងកបិតដែលយើងចូលមកព្រើដើម្បីចិត្តបន្លែនឹងចិត្តសាច់ចឹងយើងព្រើវារាល់ថ្ងៃដល់ពេលយើងព្រើយូរយូរទៅយើងនឹងឃើញកំហងចាភាពខំរបស់វាចាជាតិដែកនឹងរិចរើចាអាហ្នឹងគេហៅថាកំហងវាចឹងណាចាទីអញ្ចឹងធៀបដូចជាយើងបដិបត្តិធម៌អញ្ចឹងចាយើងមួយថ្ងៃពីរថ្ងៃមួយខែពីរខែក៏យើងមើលអត់ឃើញដែរប៉ុន្តែដល់ពេលមានរឿងមួយណាកើតឡើងស្រាប់តែចិត្តយើងហ្នឹងចាវាអត់កម្រើកអាហ្នឹងហើយដែលព្រះលោកប្រាំថាប្រៀបដូចជាការចាប្រើកំបិតដើម្បីចិតសាច់ចិតបន្លែអញ្ចឹងយើងមើលអត់ឃើញភាពរិចរិលរបស់វាតែវាកំពុងតែរិចម្ដងតិចហើយចាអញ្ចឹងដោយសារតែយើងអត់ដែលបានប្រិមិត្តពេលដែលប្រិមិត្តអានបៃដកគឺមានសេចក្តីជ្រះថ្លានឹងការបដិបត្តិធម៌ខ្លាំងមែនតើពីព្រោះមានជំនឿចិត្តចាព្រោះព្រះលោកប្រាប់អញ្ចឹងណាចាអញ្ចឹងយើងមិនជឿព្រះចាព្រះលោកប្រាប់អញ្ចឹងថាឲ្យយើងព្យាយាមបដិបត្តិទៅហាក់ដូចជាកំបិតដែលយើងប្រើអញ្ចឹងហើយដំបងមើលទៅដូចអត់មានរិចអីទាំងអស់ចាតែដល់ពេលប្រើយូរយូរទៅវារិចមើលជាតិដែកហ្នឹងវាថយអាកម្រិតដែករបស់វាអាហ្នឹងវាស្មើនឹងកិលេសយើងកំពុងតែស្រកចាតិចម្ដងអញ្ចឹងការបដិបត្តិធម៌ហ្នឹងក៏អញ្ចឹងដែរចាយើងបដិបត្តិដំបងបើយើងមិនទាន់ចេះអីច្រើនទេយើងគ្រាន់តែបដិបត្តិធ្វើរក្សាសិលឲ្យបានសិនពីព្រោះការរក្សាសិលហ្នឹងគឺសម្រាប់កិលេសថ្នាក់ក្រោតក្រៀតចាតែបើយើងសិលអត់រក្សាទេប្រិមិត្តពិបាកចិត្តណាចារឿងដែលពិបាកចិត្តចាវានឹងកើតឡើងដដែលហើយបន្ទាប់មកទៀតជីវិតយើងនឹងជួបភាពសយច្រើនណាចាដោយសារតែសិលយើងអត់ស្អាតកណាសិលអត់ស្អាតអកុសលវាសុបាយចិត្តវាងាយនឹងឲ្យផលយើងចាហើយយើងជួយតែខំប្រឹងឲ្យរកវិធីសាស្ត្រយើងខំប្រឹងអូសិក្សាព្រះធម៌ដើម្បីឲ្យចិត្តនឹងវាស្ងប់ប៉ុន្តែសួរថាកម្មដែលយើងធ្វើថ្មីថ្មីនេះចាតើយើងមានបានសម្អាតកិលេសយើងពីថ្នាក់ក្រោតក្រៀតទៅយើងមានបានសម្អាតឡើយនៅបើយើងអត់ទាន់សម្អាតទេយើងទៅសម្អាតវាដោយការរក្សាសិលចា
អញ្ចឹងពេលដែលប្រិមត្តរក្សាសិលបានហើយទៀនដែលយើងធ្វើចារឹតតែល្អទៀតប្រិមត្តទៀនណាផលនៃការឲ្យទៀនណាតាមការសិក្សាមកប្រិមត្តផលនៃការឲ្យទៀនរវាងបុគ្គលដែលមានសិលនិងអត់សិលក៏ដូចគ្នាដែរចាបុគ្គលដែលមានសិលមានផលនៃការឲ្យទៀននឹងច្រើនខ្លាំងណាចាតែបុគ្គលដែលអត់សិលផលតិចជាងឃើញទេចាអញ្ចឹងហើយនេះហើយគឺជាការសិក្សាមាគាព្រះដើម្បីឲ្យដឹងថាខ្លួនយើងហ្នឹងសិក្សាមាគាព្រះវាមានប្រយោជន៍ដើម្បីអីចាប៉ុន្តែត្រង់ហ្នឹងអ្នកដែលគាត់រៀនអភិធម្មគាត់ចេះតែយកពាក្យមួយនិយាយថាបើសិនជាជាប់នឹងកិលេសចង់បានចេះចង់បានចុះវានៅតែក្នុងតណ្ហាដដែលចុះសួរតែយើងអ្នករៀននឹងអស់តណ្ហានៅវានៅតែមានដូចតែគ្នាទេចាប៉ុន្តែខ្ញុំអត់ដែរនិយាយថារៀនខុសទេណាប្រិមិត្តរៀនវាត្រូវហើយក៏ប៉ុន្តែសូមរៀនយកមកមើលចិត្តខ្លួនឯងចាយកមកមើលចិត្តខ្លួនឯងវិញហើយចិត្តវាមានជំរឿនណាស់ប្រិមិត្តដែលមើលនឹងបានធំតែចិត្តខាងលើតែចុះអាចិត្តនៅក្នុងចិត្តមានដែរឃើញមកពីណាហើយកន្លែងហ្នឹងស្ដាប់ខ្ញុំអត់យល់ទេចាខ្ញុំជឿហ្មងចាពីព្រោះរបស់នេះមិនមែនរបស់ស្ដាប់ហើយយល់ហើយទៅគិតចេញទេរបស់ស្ដាប់ស្ដាប់យល់ហើយទៅធ្វើឲ្យឃើញអញ្ចឹងអាហ្នឹងបានហត់តែយល់ចាបានហត់តែយល់រឿងថាចិត្តនៅក្នុងចិត្តនេះវាជ្រៅណាស់ចាកាយនៅក្នុងកាយនឹងក៏វាជ្រៅដែរចាវេទនាក្នុងវេទនានឹងក៏វាជ្រៅដែរប៉ុន្តែកុំឲ្យបារម្ភថាជ្រៅរហូតដល់យើងធ្វើអត់បានអត់ទេប្រិមិត្តមាគាព្រះអនុគ្រោះណាអ្នករៀនត្រឹមថ្នាក់ទី5ក៏សម្រាប់ជារយៈបុគ្គលបានដែរឲ្យតែមានក្តីព្យាយាមចាឲ្យតែមានក្តីព្យាយាមហើយមានការជឿជាក់នៅការបង្រៀនរបស់ព្រះចាមានការជឿជាក់ថាពិតជាអាចទៅដល់ផ្លូវនឹងមែនណាចាអញ្ចឹងពេលដែលយើងមានការជឿជាក់មានសទ្ធាសទ្ធាគឺជាដៃចាបើអត់សទ្ធានឹងហើយមិនអត់មានស្អីតោងតោងថាតោងផ្អោបតាមបីយើងបដិបត្តិសទ្ធាគឺជាដៃអពេលយើងអត់មានសទ្ធាយើងអត់ដឹងថាអូការធ្វើទានរក្សាសិលហ្នឹងវាមានប្រយោជន៍យ៉ាងម៉េចឯងអ្នករាល់ថ្ងៃហ្នឹងគាត់និយាយថាធ្វើទានកុំចង់បានអីធ្វើរក្សាសិលចង់និយាយថាតែរក្សាសិលចង់បានប្រយោជន៍នៃការធ្វើទានវិញវាមិនបរិសុទ្ធអាហ្នឹងមកពីមិនទាន់ឃើញផលនៃទានហ្នឹងឥឡូវសាកឃើញខ្លួនឯងមើលដូចតែព្រះលោកសំដែងអញ្ចឹងបើអ្នកទាំងឡាយឃើញផលនៃទានដូចតែប្រកបតថាគាត់ឃើញចាអ្នកទាំងឡាយចែកទានមុនបរិភោគបានហើយមកពីមិនទាន់ឃើញចាមកពីមិនទាន់ឃើញអញ្ចឹងសូមកុំឲ្យការសិក្សារបស់យើងខ្លាយទៅជាឧបសគ្គខ្លាយទៅជាមានះចាពីព្រោះខ្ញុំនៅពេលដែលខ្ញុំបប្រតិបត្តិខុសខ្ញុំដឹងថាអាតួមានះគឺជាតួមួយដែលមិនងាយនឹងរូបសម្លាប់វាទេពិបាកចាពិបាកមែនតើអញ្ចឹងខ្ញុំបើខ្ញុំអាចត្រឡប់ថយក្រោយបានណាចាខ្ញុំសូមឲ្យខ្ញុំអត់ចេះវិញខ្ញុំយកភាពមិនចេះប៉ុន្តែខ្ញុំមិនមានមានះប្រសើរជាងដែលខ្ញុំចេះហើយខ្ញុំកាត់មានះពីព្រោះថានៅពេលដែលខ្ញុំចេះកើតមានះវាពិបាកមកសម្រាប់អកិលេសហ្នឹងពីព្រោះថាខ្ញុំក្នុងបច្ចុប្បន្ននេះខ្ញុំមិនរវល់ទៅនឹងរឿងការសម្រាប់កិលេសគេទេខ្ញុំរវល់តែក្នុងមួយថ្ងៃពិចារណាសិលរបស់ខ្ញុំថាតើមានការឆ្លោះឆ្លោយអីឡើយណាអត់ចាពិចារណាសិលរបស់យើងពិចារណានៅអំពើបាបខ្លួនឯងចាពិចារណាហើយពិចារណាទៀតចាគ្មានពេលទៅពិចារណាទៅលើអំពើបាបរបស់គេទេគេធ្វើអីជារឿងរបស់គេទៅចាហើយអញ្ចឹងពេលដែលយើងប្រាប់ពេលដែលត្រឹមត្រូវអញ្ចឹងប្រិមិត្តសិក្សាពីខ្លួនឯងអញ្ចឹងជីវិតយើងវាផ្លាស់ប្ដូរច្រើនណាចាបើសិនជាខ្ញុំមិនទាន់បានទទួលនៅលទ្ធផលជីវិតដែលមានការផ្លាស់ប្ដូរច្រើនណាខ្ញុំមិនអាចយកកន្លែងហ្នឹងមកនិយាយប្រាប់ប្រិមិត្តទេហើយខ្ញុំក៏មិននិយាយរឿងហ្នឹងដដែលដែរពីព្រោះខ្ញុំឃើញថាជីវិតយើងរាល់ថ្ងៃនេះវាជួបទុកច្រើនណាចាប៉ុន្តែមកពីយើងមិនទាន់ដឹងផ្លូវធ្វើយ៉ាងម៉េចដើម្បីឲ្យកុសលហ្នឹងវាឲ្យមកច្រើនចាឲ្យអកុសលហ្នឹងវាគ្មានឱកាសឲ្យផលត្រង់ហ្នឹងខ្ញុំសូមនិយាយអំពីពាវរៈចា